មិនដឹងមិនយល់ពីចិត្តអូនទេណាមីស្នួនប្រាប់ដូចទូទៅបំកប់ចិត្តអូនក៏នៅមិនត្រូវប្រាប់មកថាធុញទ្រាន់នឹងបងតាមិនដែរទេបងធ្វើអ្វីក៏ខំចិត្តមិនសមដែរមិនជំទាស់ទេប្រាប់មកណាក៏យ៉ាងអាចធ្វើបានបើអូនចង់បែកពីរូបងឈឺបងឈឺព្រោះបេះដូងអូនខ្លាំងព្រោះប្រែឈឺបងឈឺព្រោះគប់ចិត្តស្មៃមិនដែលចេះត្រូវទេស្ដាប់សំដីបងអូនស្ដាប់លែងចូលទៀតហើយក៏ព្រោះត្រានត្រយប្រើមានគេថ្មីតែបីក៏ថ្លៃមិនប្រាប់ឲ្យត្រង់ប្រាប់មកថាអូនចង់បែកគ្នាគឺព្រោះបងងារអស់ចិត្តលែងទៀនបងខំបងក៏មិនបាត់សឹងមិនហ៊ានរារាំងជឿចាប់ខ្លួនឯងតែនៅស្មើនោះអ្នកអស់ចិត្តខ្លួនតែកាប់ទៅវិញໄວខំខំពីគ្រាមួយមិនដឹងមិនយល់ពីចិត្តអូនទេណាមីស្នួនប្រាប់ដូចទូទុំបំកប់ចិត្តអូនក៏នៅអាធុញទ្រាន់នឹងបងតាមិនដែរទេបងធ្វើអ្វីក៏ខំចិត្តមិនសមដែរមិនជំទាស់ទេប្រាប់មកណាក៏យ៉ាងអាចធ្វើបានបើអូនចង់បែកពីរូបងឈឺបងឈឺព្រោះបេះដូងអូនខ្លាំងព្រោះប្រែឈឺបងឈឺព្រោះគប់ចិត្តស្មៃដែលចេះត្រូវទេស្ដាប់សំដីបងអូនស្ដាប់លែងចូលទៀតហើយក៏ពោះត្រានត្រយប្រើមានគេថ្មីតែបីក៏ថ្លៃមិនប្រាប់ឲ្យត្រង់ប្រាប់មកថាអូនចង់បែកគ្នាគឺព្រោះបងងារអស់ចិត្តលែងទៀនបងខំបងក៏មិនបាត់សឹងមិនហ៊ានរារាំងលែងទៀនបងខំបងក៏មិនបាត់សឹងមិនហ៊ានរារាំង
មិនដឹងមិនយល់ពីចិត្តអូនទេណាមីស្ងួនផ្លាស់ដូរទូទាំងបង្កប់ចិត្តអូនក៏នៅមិនត្រូវប្រាប់មកថាធុញទ្រាន់នឹងបងតាមិនដែរទេបងធ្វើអ្វីក៏ខំចិត្តមិនសមដែរមិនជុំទាស់ទេប្រាប់មកណាក៏យ៉ាងអាចធ្វើបានបើអូនចង់បែកពីរូបបងឈឺបងឈឺព្រោះ